ពិតជាអស្ចារ្យមែនឥឡូវកម្ពុជាអាចបង្កាត់ត្រីតកែត្រីឆ្ពង់ក្តាមថ្មនិងក្តាមសេះបានដោយជោគជ័យសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000មជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍវារីវប្បកម្មសមុទ្រដែលមានមូលដ្ឋាននៅខេត្តព្រះសីហនុបានអះអាងថាអ្នកជំនាញកម្ពុជាទទួលបានភាពជោគជ័យក្នុងការបង្កាត់ពូជកូនត្រីឆ្ពង់ត្រីតកែក្តាមថ្មនិងក្តាមសេះជាមួយនឹងជោគជ័យនេះមជ្ឈមណ្ឌលបានអះអាងថានៅក្នុងឆ្នាំ2024នេះមជ្ឈមណ្ឌលបានដាក់ផែនការបង្កាត់ពូជកូនត្រីឆ្ពង់និងត្រីតកែឲ្យបានយ៉ាងហោចណាស់ចំនួន500,000ក្បាលនិងពពួកក្តាមថ្មនិងក្តាមសេះចំនួន1,000,000ក្បាលសម្រាប់លែងចូលក្នុងសមុទ្ររក្សាបរិមាណនិងលំនឹងត្រីនៅក្នុងធម្មជាតិនិងប្រគល់ឲ្យវារីវប្បកម្មនៅក្នុងស្រុកចិញ្ចឹមដើម្បីដោះស្រាយជីវភាពអ្នកជំនាញបានអះអាងថាជាទូទៅដំណើរការនៃការបង្កាត់ពូជត្រីតកែនិងត្រីឆ្ពង់គឺអាចបានជោគជ័យជាទូទៅនៅថ្ងៃពេញបរមីដោយមុនពេលបង្កាត់គេចាំបាច់ត្រូវតែពិនិត្យសុខភាពនិងពងរបស់ត្រីឲ្យបានច្បាស់លាស់ជៀសវាងមានបញ្ហាប្រភពត្រីដែលយកមកបង្កាត់ជាទូទៅគឺប្រភេទត្រីដែលមានទម្ងន់ប្រមាណជាចាប់ពី3ទៅ5គីឡូក្រាមឬមានអាយុពី3ទៅ5ឆ្នាំឡើងទៅប៉ុន្តែជាទូទៅគឺត្រូវតែពិនិត្យកន្សោមពងនិងសុខភាពរបស់ត្រីបន្ទាប់ពីភ្ញាស់បានមជ្ឈមណ្ឌលត្រូវបំពេញនឹងថែរក្សាកូនត្រីរហូតដល់ទៅ3ខែរហូតដល់ទៅវាមានប្រវែងប្រមាណជាង20សង់ទីម៉ែត្រទើបយើងលែងឬផ្ដល់ជូនទៅវារីវប្បកម្មចិញ្ចឹមក្រៅពីសមិទ្ធផលដែលសម្រេចបាននៅពេលនេះមជ្ឈមណ្ឌលកំពុងតែត្រៀមលក្ខណៈនៅក្នុងការបង្កាត់ប្រភេទត្រីសមុទ្រមួយចំនួនទៀតគឺត្រីអង្កោយនិងត្រីចាបសមុទ្រដែលនៅពេលនេះគឺមជ្ឈមណ្ឌលកំពុងតែចិញ្ចឹមបំពន់មេពូជម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក